សួស្តីបងប្អូនទាំងអស់គ្នាចាសម្រាប់វីដេអូនេះដែរនឹងខ្ញុំសូមបង្ហាញអំពីប្រភេទទូដែកសុវត្ថិភាពម៉ាកកូដវាដែលមានប្រព័ន្ធសោរចលិកកូដប្រភេទ3ជាន់ទម្ងន់220គីឡូផងដែរដែលជាផលិតផលរបស់ប្រទេសកូរ៉េសុទ្ធ 100% មានការការពារភ្លើងបានរយៈពេល2ម៉ោងនៅក្នុងសីតុណ្ហភាព1037អង្សាសេសម្រាប់ទូដែកសុវត្ថិភាពម៉ាកកូដវា3ជាន់នេះដែរយើងមានច្រើនប្រភេទសម្រាប់ឲ្យបងប្អូនងាយស្រួលជ្រើសរើសដូចជាប្រភេទ2ជាន់3ជាន់ជាមួយនឹង4ជាន់យើងមានពីរប្រព័ន្ធសោរប្រវល់ក៏ដូចជាប្រព័ន្ធសោរចលិកកូដដែលនឹងខ្ញុំបានបង្ហាញនៅក្នុងវីដេអូនេះដែរចាសម្រាប់ទូដែកសុវត្ថិភាពនេះដែរគឺយើងប្រើជាប្រភេទទឹកថ្នាំល្អដែលការពារជាមួយនឹងស្នាមឆ្កូតស្នាមប្រឡាក់បានយ៉ាងល្អជាមួយនឹងកម្រាស់សាច់ដែកក្រាស់ធន់រឹងមាំដែលធ្វើឲ្យការពារទ្រព្យសម្បត្តិឬមួយក៏អេវ៉ាន់ឯកសារផ្សេងៗរបស់លោកអ្នកបានយ៉ាងល្អផងដែរចាចាអញ្ចឹងនេះខ្ញុំសូមបង្ហាញពីប្រភេទខាងក្នុងជូនបងប្អូនទស្សនានៅក្នុងវីដេអូនេះតែម្ដងចាសសម្រាប់នៅខាងក្នុងវាគឺធំទលាយបងប្អូនទាំងអស់គ្នាអញ្ចឹងយើងមានជម្រៅដ៏ជ្រៅពីមុខទៅក្រោយនេះជម្រៅវាជ្រៅយើងអាចដាក់ឯកសារអីបានយ៉ាងច្រើនបងប្អូនទាំងអស់គ្នាអញ្ចឹងអានេះប្រភេទ3ជាន់នេះខ្ញុំសូមបើកជូនបងប្អូនមើលទាំងអស់យើងអាចដាក់អីបានអីបានច្រើនបងប្អូនទាំងអស់គ្នាចាអញ្ចឹងបងប្អូនអាច collect មើលបានសម្រាប់ថតខាងលើក៏ដូចជាថតកតាក៏ដូចជាថតខាងក្រោមចាបងប្អូនទាំងអស់គ្នាសម្រាប់វីដេអូនេះដែរនេះខ្ញុំសូមបង្ហាញបងប្អូនទាំងអស់គ្នាប៉ុណ្ណឹងសម្រាប់បងប្អូនដែលគាត់មានចងល់ផ្សេងផ្សេងឬមួយក៏ចង់យកទៅប្រើប្រាស់លក់បន្តអីផ្សេងផ្សេងគាត់អាចតំណងតាមលេខទូរស័ព្ទទាំងពីរខ្សែដែលពួកខ្ញុំដាក់នៅក្នុងវីដេអូនេះបានចាសូមអរគុណ